ឃើញតើចឹងមានប៉ុណ្ណឹងឥឡូវយើងចូលទៅធ្វើលំហាត់នៅក្នុងសភៅអ៊ីហ៊ីមជែកបន្តពីទម្រង់វេយ្យាករណ៍អត់អត់ head soil របស់យើងទាំងនេះតោះឥឡូវយើងមើលទី1ដែលថាត្រូវពីរឺវ៉ាន់សុងអាសេអមែនសុំបំពេញតារាងខាងក្រៅមែនទេហើយនេះគីពុនហ្យងគេថាសັບដើមហើយនេះទម្រង់អត់អត់ head soil ចឹងបងខ្ញុំនិយាយថាមិញសភៅខ្លះគេអត់អត់យត់មែនទេយត់បែបនេះយត់ហើយកន្លែងនេះគឺ head អញ្ចឹងណាតោះអញ្ចឹងអាស័យលើអ្នកដែលគេដាក់ហ្នឹងប្រតែចំពោះវេយ្យាករណ៍ក្នុងសុភិនេះគេដាក់តែអត់តទេតែចំពោះវេយ្យាករណ៍ VNP មាន3ទម្រង់ហ្នឹងដែរយើងអាចត្រូវចាំតោះអញ្ចឹងយើងពេញជាមួយគ្នាតែម្ដងមុខតាមែនទេបកសយោមែនទេអ៊ីលតាអ៊ីលកសយោដែលថានេះគេបង្កើតជាមួយទម្រង់អយោអញ្ចឹងណាអញ្ចឹងទៅជាអ៊ីលកសយោមែនខ្ញុំបានអានមិនចឹងខ្ញុំបានអានចាកសយោមែនចាកសយោអីដែរតែវាតូចវារៀងតូចមែនទេវាជាមកអធិការមែនបើយ៉ាងទៅវាបានតូចបាត់ហើយចឹងហ្នឹងវាបានតូចហើយនេះហើយយើងប្រើអាត់សយោដូចស្អីប្រើស្អាមិនចឹងហ៎ដល់វាឆេមីតាឆេមីអីគេឆេមីអ៊ីតសសយោមែនទេឆេមីសសយោតោះចាំពូដល់នេះវិញពូដាអីគេដែរផាសសយោមែនទេផាសសយោដូចយ៉ាងដាក់តម្រងអាត់អនហេសសយោមកទៅជាផាសសយោអូខេខ្ញុំមានប៉ុណ្ណឹងហើយបងប្អូនខ្ញុំគិតថាបងប្អូនអាចពេញបានទាំងអស់នេះហើយដោយសារតម្រងនេះយើងត្រូវដឹងថាវាជាអតីតកាលអញ្ចឹងប៉ុណ្ណឹងទៅបានហើយអ្វីដែលកន្លងផ្ពោះមែនទេតោះទី2គ្រីមីពូគូពូគីវ៉ាកាជីទេវ៉ារីវ៉ាន់សុងអាសេហ្សូមឺរុកបំពេញការសន្ទនាបានត្រឹមត្រូវតោះពូគីឃើញអ្នកនេះឃើញគេកំពុងតែមើលអីមើលខុនមែនទេគេថាអ៊ីលយូរ៉េមូហេសយូមែនទេកាលពីថ្ងៃអាទិត្យតាអ្នកបានធ្វើអ្វីអញ្ចឹងថ្ងៃនេះ head so yo ជាធម្មតាការអញ្ចឹងនៅពេលយើងប្រែបានធ្វើអ្វីមែនតាអ្នកបានធ្វើអ្វីអញ្ចឹងវាកន្លងហួរហើយអញ្ចឹងនិយាយឆ្លើយវិញយ៉ងហ្វាគាន់នេះសយ៉ងហ្វាឬផាសសយូមែនបានមើលកុននៅឯរោងភាពភាពយន្តតោះឥឡូវលេខ1ដល់លេខ4សូមមកហូនពេញពេញហើយចាំមើលវីដេអូបន្តតោះគេសួរថាអូជេជីវេសមូ head so yo មែនមូ head so yoមានថាការពីសម្ញនៅផ្ទះតាអ្នកបានធ្វើអ្វីមែនបានធ្វើអ្វីចាំបានធ្វើអ្វីដែរយើងពេញមកឆុងសូហេសយោមែនទេឆុងសូហេសយោមែនទេឆុងសូហេសយោបានសម្អាតផ្ទះនេះគឺគាត់បោះផ្ទះឯងទី2 지난 주말에뭐했어요មែនទេហ្នឹងការពីសប្តាហ៍ការពីចុងសប្តាហ៍មុនតាអ្នកបានធ្វើអ្វីមែនទេញ៉ឹងឈិនគូហាគូធឹងសានមែនធឹងសានហេសសយោមែនធឹងសានហេសសយោគឺក៏ឡើងភ្នំដល់នេះនេះឡើងភ្នំតាទី3អូជេយ៉ងហ្វាកាជេមីអូជេយ៉ងហ្វាកាជេមីអ៊ីសសយោគឺថារឿងភាពយន្តកាពីមិនសុំអញ្ចឹងសបមើលអត់អញ្ចឹងជេមីតាបើសិនជាយើងនិយាយពីការឲ្យលេងសបាយចំពោះរឿងភាពយន្តអីគេល្អមើលមែនអញ្ចឹងថារឿងភាពរឿងភាពយន្តកាពីមិនសុំអញ្ចឹងល្អមើលអត់អញ្ចឹងជាពេលឈ្មោះសុទ្ធថាជាដល់ពេលយើងគាត់ដេកឃើញគាត់ដេកលោកបារៃហើយអត់សឹងមានលើសមើលឯងមែនទេអញ្ចឹងគេដាក់អានីអូអត់ទេអញ្ចឹងបើសិនជាអត់ទេមានតែម៉េចឆេមីអបសសសយោមែនទេឆេមីអបសសសយោអបសសសយោមែនថាអងអត់ទេអត់ល្អមើលឯងមែនទេបើសិនគេដាក់ណែណែឆេមីសយោឬក៏ឆេមីសសសយោប៉ុន្តែដល់ពេលដាក់អានីអូអានីអូឆេមីអបសសសយោអីដែរនេះតោះទី4គេថារ៉ាមិនស៊ីជុងហាក់សេងតែ
Kiga Kosoyo, mình cái chỗ làm gì? Cà pì nơ anh uống chia lại, chúng khác xanh anh uống chia lại, mình cà pì nơ anh uống chia lại nhá. Ta nè cái bùi ấy, nhưng mà không khơi ta mình cái bùi ấy, tiệp mình tiệp dừng cái tiếng Anh này. Chắc anh nhiều khi ga chả gắt sợi, họ thế bị nung nhụp tiệp mình này, chả gắt sợi, tiệp tàu mình này, bị nung khi ga chặt tay nhưng phải là tiệp nó này, khi ga chả gắt sợi toàn này. Chắc nó phải đồng bộ phở được ngay đấy, còn lòng vai cứ dùng phần tập trung ăn អត់ head ហ្នឹងឯងតោះនេះ អត់ head យើងរាល់ពាក្យដែលប្រយោគដែលហៅដែរយើងប្រើតែជា head ពាក្យប្រយោគដោយក្រៅពីស្រៈអានិងស្រៈអូយើងប្រើ asayo ហើយបើសិនជាស្រៈអានិងស្រៈអូយើងប្រើ asayo មែនទេតោះនេះអូខេញ៉ឹងវិញយកក៏របស់យើងទម្រង់ at odd head sayo គឺមានប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូនអាចចេះប្រើប្រាស់ទម្រង់អតីតកាលទាំងអស់គ្នានិង និយាយ ក្នុងការប្រើប្រាស់ប្រចាំថ្ងៃបានល្អ Okay, chẳng chiều chọc tôi mê đi thầm đi. Chúc nhé, nâng mê đi khám. Chúc mê đi ông không đọc nhé.